តោះអញ្ចឹងយើងចូលលំហាត់លេខ3គេឲ្យកណនីកន្សោមនេះចានេះចូលរូបមន្ត a បូក b លើកជាការ៉េអញ្ចឹងយើងបែកវាបែកវាទី1គឺ a ការ៉េអញ្ចឹងបានឬ2ការ៉េបូកឲ្យ2ដង ab a បូក b លើកជាការ៉េស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹងស្មើនឹងឬ2ការ៉េបូក2ដងគុណឲ្យឬ2គុណឲ្យឬ3ឬ5អញ្ចឹង a នេះ b a b ហើយបូកឲ្យ b ការ៉េបូកឲ្យឬ5ការ៉េយ៉ាងនេះធ្វើម្ដុំនេះទៀតយើងបូកឲ្យអានេះដូចគ្នា a បូក b លើកជាការ៉េដូចគ្នាអញ្ចឹងស្មើ a ការ៉េស្មើនឹងឬ3ការ៉េបូកឲ្យ2ដងឬ3គុណឲ្យឬ20បូកឲ្យឬ20ការ៉េអាក្រោមវិញយើងគុណពលាតមកឬ2គុណឲ្យឬ8បានឬ2 8ដង16ឬ16ដកឲ្យអានេះឬ2គុណឲ្យឬ20បានឬ40ដកឬ40ឬបូកយក5ដង5គុណឲ្យឬ8បានបូកឬ40ដក5 2ដង5គុណ20វា100ដកឬ100យើងស្មើឲ្យអានេះយើងអាចចេញវាមកបាន4 16ឬ16 4ការ៉េ4 4ដល់16ចឹងចេញបាន4 4អានេះ40ជាមួយបូក40ដក40បូក40ដក40អស់ហើយអានេះដកឲ្យឬ100បាន10ដល់10នេះវិញសម្រួលមកបាន2 2អានេះបូកឲ្យ2ឬ10នេះ5អាបូកឲ្យ5សញ្ញាបូកចេះដល់ពេលយើងលុបវងកញ្ចក់អត់ដូរទេយើងដាក់បូកដែរមកនេះបាន3អានេះ2ឬ60 3អានេះ3បូកឲ្យ2ឬ60 3 2ដង6 60ហ្នឹងហើយបូកឲ្យអានេះ20ឲ្យ20ស្មើឲ្យអានេះ4ដក4ដក10វានៅសល់ដក6ឥឡូវនេះវា20 20បូក5 25 28 28បូក2 30ចឹងបាន30អានេះបូក2ទុកដែរមកបូកឲ្យ2ឬ10ទុកដែរអានេះបូកឲ្យ2ឬ6ឬ6 60នេះអាចចេញបានអញ្ចឹងយើងដាក់ស្មើបន្តមកអានេះក៏យើងអាចទាញ2ជាកតាដើម្បីសម្រួលមួយ6មកក្រោមដែរបានដែរយើងទាញ2ជាកតាមកយើងទាញ2អានេះសល់15យក2បូកឲ្យឬ10នេះយក2ចេញសល់60ប៉ុន្តែឬ6ហ្នឹងយើងអាចដាក់ចែកកតាបឋមមកឬ6យើងឬ6មើលឬនេះ60ចាឲ្យ3បាន20ចាឲ្យ2បាន10ចាឲ្យ2បាន 5ចែក5បាន1អញ្ចឹង2ការ៉េគុណឲ្យ15 ចឹង60ហ្នឹងគឺស្មើនឹង2ការ៉េគុណឲ្យ15លើឲ្យដក6ស្មើឲ្យចានេះ2នេះសម្រួលមួយ6នេះនៅសល់3 2នេះអស់ហើយនេះដាក់ស្មើបន្តទៀតមកអឺ3ក្រោម3ឥឡូវដកហ្នឹងយើងដាក់ពីមុខវិញមក3ហើយអានេះសល់15 15បូកឲ្យឬ10អានេះបូកឲ្យ2ឬ15 2ឬ15យើងអាចធ្វើអីបានទេចឹងចម្លើយវាប៉ុណ្ណឹងតើយើងចូលខ្ទង់ B ខ្ទង់ B នេះយើងឬ75យើងចែកកតាបឋម75ចា5ចា5បាន1 1 5ដង5 5 2 7 2 25ចែក5បាន5ចែក5ទៀតបាន3ចែក3បាន1អញ្ចឹង5ការ៉េគុណឲ្យ3អញ្ចឹងវាស្មើឲ្យឬនៃ5ការ៉េគុណឲ្យ3បូកឲ្យឬនៃ84 2បាន4ចែក2បាន2ចែក2បាន2បាន1ចែក3បាន7ចែក7បាន1អញ្ចឹង2ការ៉េ2ការ៉េគុណឲ្យ21 2ការ៉េគុណឲ្យ21ដកឲ្យ300 303គុណឲ្យ100 100ហ្នឹង10ការ៉េអញ្ចឹង10ការ៉េគុណឲ្យ3 10ការ៉េគុណឲ្យ3ដកឲ្យ147ចាឲ្យបាទនេះបូកចូល8 8និង4 12អាចចែក3ដាច់បាន4 4 3ដង12នៅសល់2 27ចាឲ្យ3បាន9 7បាន7 1អញ្ចឹង7ការ៉េគុណ3 7ការ៉េគុណឲ្យ3អញ្ចឹងស្មើឲ្យនេះបាន5ឬ3 5ឬ3នេះ2ឬ21បូកឲ្យ2ឬ21ដកឲ្យ10ឬ3 10ឬ3ដកឲ្យ7ឬ3ស្មើឲ្យអញ្ចឹងអានេះ5 5អានេះឬ3ឬ3ដូចនេះមក5ដក10 5ដក10នៅសល់ដក5ដក5ដក7បានដក12ដក12ឬ3បូកឲ្យ2ឬ21